អ្នកនាំពាក្យក្រសួងយុតិធម៌សូមជម្រាបជូនសាធារណជនទាំងអស់ជ្រាបថាក្នុងរយៈពេល5ថ្ងៃគិតចាប់ពីថ្ងៃទី19ដល់ថ្ងៃទី23ខែមិថុនាឆ្នាំ2024សាលាដំបូងនិងអัยការអមសាលាដំបូងរាជធានីខេត្តបានទទួលចាត់ការលើសំណុំរឿងពាក់ព័ន្ធនឹងគ្រឿងញៀនសរុបចំនួន93ករណីដែលក្នុងនោះមានជនសង្ស័យចំនួន230នាក់និងត្រូវបានឃាត់ខ្លួនចំនួន206នាក់អ្នកនាំពាក្យក្រសួងយុតិធម៌សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អាជ្ញាធរមានសមត្ថកិច្ចព្រមទាំងសាលាដំបូងនិងអัยការអមសាលាដំបូងរាជធានីខេត្តដែលបានចាត់វិធានការក្នុងការអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ក្នុងសំណុំរឿងពាក់ព័ន្ធនឹងករណីគ្រឿងញៀនប្រកបដោយការយកចិត្តទុកដាក់និងស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីការពារសន្តិសុខនិងសុវត្ថិភាពរបស់សង្គមជាតិព្រមទាំងភាពសុខសាន្តរបស់ប្រជាពលរដ្ឋបន្ថែមពីនេះក្នុងនាមអ្នកនាំពាក្យក្រសួងយុតិធម៌យើងខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ចាកឆ្ងាយពីគ្រឿងញៀនក៏ដូចជាជៀសវាងនៅរាល់សកម្មភាពទាំងឡាយណាដែលបង្កអន្តរាយដល់គ្រួសារនិងសង្គមជាតិនិងចូលរួមអនុវត្ត3កុំ1រាយការណ៍ដែលមានន័យថាកុំពាក់ព័ន្ធកុំអន្តរាគមន៍កុំលើកលែងក្នុងបទល្មើសនានានិងជួយរាយការណ៍ពីបទល្មើសគ្រឿងញៀននិងបទល្មើសផ្សេងៗទៀតដែលកើតមាននៅមូលដ្ឋានរបស់ខ្លួនជូនដល់សមត្ថកិច្ចមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education